អរគុណអរគុណវ៉ាលីដែលបានផ្ដល់កិត្តិយសក៏ដូចជាពេលវេលាក្នុងការរៀបចំនៅកិច្ចការនេះគឺខ្ញុំឃើញថាបងបានខិតខំប្រឹងប្រែងកន្លងមកពេលដែលប្រទេសជាតិយើងទទួលរងនឹងការឈ្លានពាននេះហើយវីរៈកងទ័ពយើងបានលះបង់ជីវិតតស៊ូការពារទឹកដីអញ្ចឹងបងអូនឃើញសកម្មជាមួយបងបងកងទ័ពខ្ញុំពិតជាកោតសរសើរបងអូនហើយអរគុណដែលបានធ្វើជាគំរូហើយអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមមកក្នុងកម្មវិធីដែលបានជួបបងបងកងទ័ពដែលសុទ្ធតែជាវីរៈជនស្នេហាជាតិហើយពួកយើងទោះបីជាយើងនៅពីក្រោយនៅនៅខាងក្រោយតែពួកយើងតែងតែផ្ដល់ក្តីគោរពស្រឡាញ់និងការយកចិត្តទុកដាក់ដោយបេះដូងតែម្ដងបាទអញ្ចឹងសមរភូមិក្រោយគឺកំពុងតែប្រឹងប្រែងយ៉ាងសកម្មដែរព្រោះយើងមានកម្លាំងទ័ពជួរមុខនិងកម្លាំងទ័ពសេដ្ឋកិច្ចជួរក្រោយដែលត្រូវតែប្រឹងក្នុងដំណើរគ្នាអញ្ចឹងក្នុងយុទ្ធនាការបន្តដែលហៅថាយុទ្ធនាការអាហារខ្មែរទៅខ្លាំងនេះយើងនឹងធ្វើម៉េចឲ្យបងប្អូនប្រជាពលរដ្ឋសហគ្រិនជីវករក្នុងវិស័យអាហារគាត់ខិតខំប្រឹងប្រែងធ្វើម៉េចបង្កើតអាហារនឹងឲ្យមានស្តង់ដារមានសុវត្ថិភាពល្អសោភ័ណភាពដែលអាចពង្រីកទីផ្សារនឹងទាំងក្នុងប្រទេសទាំងក្រៅប្រទេសទៅដល់ពិភពលោកដើម្បីបង្កើតការងារធ្វើឲ្យបានច្រើនឲ្យកសិកម្មនឹងមានដំណើរការឲ្យការច្នៃប្រឌិតទៅលើផលិតផលហ្នឹងក៏ក៏ល្អចឹងវាធ្វើឲ្យសេដ្ឋកិច្ចរបស់យើងកាន់តែរីកចម្រើនហើយប្រទេសជាតិយើងកាន់តែរឹងមាំដែលយើងអាចជៀសផុតពីការឈ្លានពានតែពេលដែលយើងខ្លាំងគឺគេមិនមើលងាយទេពេលដែលយើងខ្លាំងគឺគេមិនឈ្លានពានមិនហ៊ានឈ្លានពានយើងទេគេនឹងនឹងសុំយើងធ្វើម៉េចវិញអញ្ចឹងមានតែយើងទាំងអស់នេះខំខំប្រឹងប្រែងអញ្ចឹងពិតជាអរគុណបងដែលបានផ្ដល់ឱកាសនិងពេលវេលាខិតខំធ្វើកិច្ចការនេះជាមួយនឹងបងប្អូនយើងទាំងអស់គ្នាហើយអរគុណដល់បងប្អូនកងទ័ពទាំងអស់ដែលបានឈរជើងនៅទីនេះពួកយើងពិតជាគោរពស្រឡាញ់គ្រប់គ្រងដល់បងប្អូនកងទ័ពទាំងអស់គ្នាបាទ។